បាទស្វាគមន៍បងប្អូនថ្ងៃនេះគឺយើងជួបដល់មេរៀនរបស់យើងជាបន្តទៀតថ្ងៃនេះគឺយើងសិក្សាទៅលើ English conversation ការសន្ទនាភាសាអង់គ្លេសរបស់យើងប៉ុន្តែយើងសិក្សាផ្ដោតទៅលើ way to avoid answering a question ខ្ញុំនឹងបង្ហាញអំពីរបៀបនៃការដែលបងប្អូនជៀសវាងការឆ្លើយសំណួរមានន័យថានៅពេលដែលគេសួរសំណួរយើងអត់ចង់ឆ្លើយទេឬក៏យើងមិនត្រូវការឆ្លើយសំណួរហ្នឹងតើបងប្អូនគួរតែប្រើប្រយោគអីខ្លះអូខេឥឡូវទី1គឺបងប្អូននេះមេរៀនរបស់យើងថ្ងៃនេះគឺ way to avoid answering a question way to avoid មានន័យថារបៀបដើម្បីជៀសវាង avoid នឹងជៀសវាងanswering ការឆ្លើយ a question ការឆ្លើយសំណួរគេ number 1ទី1បងប្អូនអាចឆ្លើយថា no comment ហ្នឹងគឺមានន័យថាយើងអត់ចង់ឆ្លើយសំណួរគេមានន័យយើងអត់ដឹងអូខេយើងឆ្លើយថា no comment មានន័យថាអត់ដឹងI'm not at a library to say I'm not at a library to say ខ្ញុំមិនមែនជាបណ្ណាល័យសម្រាប់និយាយនោះទេអញ្ចឹងនៅពេលដែលគេសួរសំណួរយើងបងប្អូនអាចនិយាយថា I'm not a library to say no comment I'm not a library to say អូខេគេបង្ហាញប្រាប់ថានេះ I don't have permission to give the information មានន័យថាខ្ញុំមិនមានការអនុញ្ញាតដើម្បីផ្ដល់នៅព័ត៌មាននោះទេអញ្ចឹងពាក្យ I don't have ខ្ញុំមិនមាន permission ការអនុញ្ញាត to give ដើម្បីផ្ដល់ the information នៅព័ត៌មានអញ្ចឹងនៅពេលដែលបងប្អូនឆ្លើយថា I'm not at the library to say ហ្នឹងគឺមានន័យថាបងមានន័យថាខ្ញុំមិនមានការអនុញ្ញាតដើម្បីផ្ដល់ព័ត៌មាននោះទេ wait and see number 3យើងជួយដល់ចំណុចទី3គឺ wait and see មានន័យថាចាំមើលអូខេចាំមើលអូខេចាំមើលទៅនឹងដឹងហើយវាមានន័យថា you will discover the answer later អ្នកនឹងដឹងឬក៏អ្នកនឹងឃើញចម្លើយនៅពេលក្រោយអញ្ចឹង wait and see មានន័យថាយើងអត់ទាន់ប្រាប់ឥឡូវហ្នឹងទេប៉ុន្តែយើងប្រាប់គេថា wait and see មានន័យរងចាំមើលចម្លើយនៅពេលក្រោយណា wait and see let me get back to you នឹងមានន័យថាខ្ញុំនឹងឲ្យចម្លើយទៅអ្នកហ្នឹងនៅពេលក្រោយអូខេអញ្ចឹងមានន័យថាឥឡូវហ្នឹងគឺយើងអត់ឆ្លើយទេ let me get back to you វាស្មើពាក្យនៃគេដាក់ពន្យល់ពាក្យណា I will give you the answer later ខ្ញុំនឹងឲ្យអ្នកនៅចម្លើយហ្នឹងនៅពេលក្រោយ I will give you the answer later ខ្ញុំនឹងឲ្យអ្នកនៅចម្លើយនៅពេលក្រោយអញ្ចឹងបើសិនបងប្អូនមានបំណងចង់ប្រាប់គេអញ្ចឹងបងប្អូនអាចនិយាយដូចខ្លីថា let me get back to you អូខេ let me get back to you អូខេ number 5ចំណុចទី5 I'm sorry that confidential ខ្ញុំសុំទោសនោះគឺវាជារឿងសម្ងាត់ I'm sorry ខ្ញុំសុំទោស that's confidential នោះគឺជារឿងសម្ងាត់ confidential មានន័យថារឿងសម្ងាត់មិនអាចប្រាប់បានអូខេ I'm sorry that personal ខ្ញុំសុំទោសនោះគឺជារឿងផ្ទាល់ខ្លួនអូខេ I'm sorry ខ្ញុំសុំទោស that personal នោះគឺជារឿងផ្ទាល់ខ្លួនអញ្ចឹងបងប្អូនក៏មិនអាចឆ្លើយសំណួរនឹងគេបានដែរចំណុចទី7អូខេ number 7 I rather not to talk about it ខ្ញុំមិនចង់និយាយអំពីវានោះទេអូខេអញ្ចឹងនៅពេលដែលបងប្អូនគេសួរបងប្អូនហើយបងប្អូនអត់ចង់ឆ្លើយបងប្អូនអាចប្រើពាក្យថា I rather not to talk about it ខ្ញុំហាក់ដូចជាមិនចង់និយាយអំពីវានោះទេ number 8 it none of your business វាមិនមែនជាមុខជំនួយឬក៏មុខការរបស់អ្នកទេអូខេអញ្ចឹងនៅពេលដែលគេសួរយើងអត់ចង់ប្រាប់គេហើយយើងស្ដីគេទៀតណាយើងនិយាយឲ្យគេអញ្ចឹងទៅ it none of your business មានន័យថាវាមិនមែនជាមុខជំនួយរបស់អ្នកដែលត្រូវមកសួរអញ្ចឹងនោះទេអូខេnumber 9ទី9បងប្អូនអាចឆ្លើយអាចប្រាប់គេថា mind your down business ឬក៏បងប្អូនអាចឆ្លើយថា why do you want to know ហេតុអ្វីបានជាអ្នកចង់ដឹងអូខេអញ្ចឹងបងប្អូនក្នុងពី number 1 រហូតដល់ number 10 នេះគឺជារបៀបនៃការឆ្លើយរបៀបនៃការនិយាយប្រាប់គេនៅក្នុងគណៈដែលបងប្អូនអត់ចង់ឆ្លើយសំណួរណាហើយ number 9 number 8 9 10 rather rude
are rather rude អញ្ចឹងលេខ 9 លេខ 8 លេខ 9 លេខ 10 ហ្នឹងគឺវាហាក់ដូចជាឆ្លើយបន្តិចបើសិនជាបងប្អូនជិះរួចបងប្អូនមិនគួរប្រើនេះប្រយោគ 8 9 10 ប្រយោគទី 8 9 ទី 10 ទេគឺប្រយោគហ្នឹងគឺវាឆ្លើយតិចណាអូខេអញ្ចឹងនេះគឺជារបៀបខ្លីៗនៅក្នុងការឆ្លើយទៅណាម្នាក់នៅពេលដែលបងប្អូនអត់ចង់ឆ្លើយសំណួររបស់គេអូខេអញ្ចឹងកន្លែងហ្នឹងសង្ឃឹមថាបងប្អូនយល់ណាអូខេអញ្ចឹងមេរៀនរបស់យើងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាហើយយើងនឹងជួបគ្នាម្ដងទៀតនៅមេរៀនក្រោយបាយបាយ